ព័ត៌មានបឋមប្រហែលថ្ងៃមុនខ្ញុំបាទបានទៅធ្វើការស្នើសុំដាក់ពាក្យធ្វើការរោងចក្រមួយកន្លែងបានរយៈពេលប្រហែលខែស្រាប់តែជួបហេតុដ៏អស្ចារ្យមួយនៅក្នុងរោងចក្រនឹង ចំយៈទៅនេះអាបឿចេះយកព័ត៌មានទៅទៀតវេពីព័ត៌មាននឹងឯងស្មានតែនិយាយទាក់ទងអ្នកដទៃនិយាយទាក់ទងនឹងខ្លួនឯងហើយតែឯងថាជួបហេតុដ៏អស្ចារ្យហ្នឹងហេតុអីអាបឿឯងជួយប្រាប់បន្តិចមើល អសំឡាញ់តែគ្នាជួបហេតុដ៏អស្ចារ្យនឹងហេតុមួយតែគ្នាតាំងពីកើតចេញពីផ្ទៃពោះម្ដាយគ្នាមកគឺគ្នាអត់ដែលជួបទេ ហេតុអីតបឿឯងនិយាយឲ្យអស់មើលហើយចាំស្ដាប់ដែលថាជួបហេតុដ៏អស្ចារ្យហ្នឹងហេតុអីហើយហេតុហ្នឹងក៏សបើម្ល៉េះហើយនិយាយសត្វតែតាំងពីកើតពោះម៉ែមកហើយអត់ដែលជួបឥឡូវឲ្យប្រាប់មើលហេតុអីគេ ហេតុគ្នាដែលធ្វើការរោងចក្រនឹងជួបមេការមួយនិយាយថាលយអត់ទៅមក លុយមិនឯងនិយាយឲ្យអស់មើលចាំតែស្ដាប់ឥឡូវលុយមេការហ្នឹងប្រាប់មើល អហេតុការណ៍ដែលគ្នាចង់ប្រាប់ឯងហ្នឹងហេតុសំឡាញ់កាលពីប្រហែលខែមុនគ្នាបានទៅដាក់ពាក្យធ្វើការរោងចក្រមួយកន្លែងហើយគ្នាបានធ្វើរយៈពេល2ខែជួបមេការដ៏ល្អមួយម៉ាកពុយជេជេគ្មានអសូរទេអាសំឡាញ់ណាជេរលេខគ្មានទេឯងមិនដែលជួបផ្ទះទេតាំងពីកើតចេញពីផ្ទៃពោះអឺប៊ីប៊ីឯងមកទៅប្រជួបឲ្យមេការនៅរោងចក្រហ្នឹងជេម៉ែជេសំខ្លាចណាដល់អញ្ចឹងទៅមិនដឹងថានិយាយល្មិច មកពីឯងធ្វើអីខុសមកគេជេរអាណានៅសុកសុកគេជេរអត់ដឹងរឿងទេហើយធ្វើការឲ្យគេមិនដូចអ្វីដែលគេប្រាប់ហ្នឹងមកគេជេរឯងអញ្ចឹងឬយើងបើទៅធ្វើការឲ្យគេឲ្យវាពេញដៃពេញជើងគេមិនជេរទេ អូមិនមែនដោយគិតទេអាសំឡាញ់បើឯងបានទៅធ្វើការណាហើយចង់និយាយថារោងចក្រវាស្ទើរតែគ្រប់រោងចក្រហើយនៅស្រុកខ្មែរនោះប្រធានអ្នកគ្រប់គ្រងកម្មករនៅរោងចក្រហ្នឹងបើឯងមិនដឹងហើយខ្ញុំថាឯងនេះជួបឯងសំឡាញ់គឺជេរ សើតែគ្រប់ប្រធានរោងចក្រណាក៏ដូចរោងចក្រណាឯងនិយាយមែនមិនថាអ្នកត្រូវមិនថាខុសទេក្នុងមួយតុកបើហ៊ានធ្វើខុសតែម្នាក់ជេរឯងទាំងអស់ឧទាហរណ៍ថាមួយតុកគ្នាមានជា10នាក់ធ្វើខុសម្នាក់អាមួយអ្នកនោះអត់ខុសក៏ជេរដែរសរុបជួយទាំងអស់ហ្មងអាគ្នាមិនដឹងអីក៏ត្រូវដែរឈឺចាប់ណាស់ចង់តែស្រែកទេ អូនឹងអីព័ត៌មានព័ត៌មានដែលឯងមកសបផ្សាយអាព័ត៌មាននិយាយទាក់ទងទៅនឹងមេការរោងចក្រគេជេរឯងនឹងឯងអូបធរឯងនេះខំតែតាមអានស្មានព័ត៌មានអីនិយាយលេខនិយាយកានិយាយដល់មេការរោងចក្រជេរវាសោះអូអានេះអត់បញ្ចប់ហ្មងអា អឺនឹងឯងគេហៅថាព័ត៌មាននឹងហេតុការណ៍តែបើយើងមិននិយាយពីព័ត៌មានផ្ទាល់ខ្លួនតាគេយើងយកព័ត៌មានអ្នកដទៃមកនិយាយតែតាគេប្តឹងចប់បដ ாய் ទៅរកបាក់ណាបងគេអញ្ចឹងនិយាយពីខ្លួនយើងទៅមានអាណាគេប្តឹងយើងទេហើយព័ត៌មាននេះគេចប់ប៉ុណ្្នឹងចោះហើយស្អែកឯងទៅណាមកណាដែរហ្នឹងរកគ្នានឹងព្រឹកហ្នឹង អឺគ្នាមិនតាណាទេគ្នាគេថាមកលេងឯងមកដល់ឃើញឯងកំពុងនិយាយពីព័ត៌មានក៏ឈរស្ដាប់ទៅ ចឹងប៉ណ្ណេះសិនណាគ្នាត្រឡប់ទៅវិញណាហើយសុខសប្បាយថ្ងៃណាទៅការរោងចក្រវិញហ្នឹងហ៎ អឺទៅចាស់ហើយគ្នាបែរជាទៅថ្ងៃទី8ទី9គ្នាត្រឡប់ទៅការវិញហើយសម្លាញ់អើយ អើយជូនពរធ្វើដំណើរឲ្យមានអើយសមត្ថភាពតាមផ្លូវណាស្វែងគ្នាទៅវិញសិនហើយ។